អូយតំណងនេះទៅកពតទេណែកន្លែងគេមកទៅដូចតំណងហ៎ អូមានអីកន្លែងហ្នឹងស្អាតតែខ្ញុំធ្លាប់ទៅហើយឯហ្នឹង អូហ្នឹងហ៎អូសប្បាយហ្មងហ៎ សប្បាយថ្ងៃមុនខ្ញុំទៅទៅ5 6នាក់មានអីទៅហ្នឹងមានអីតំណងដែរតា អូគ្នារនាំប៉ាម៉ាក់គ្នាទៅហ្នឹងណាហើយភ្ជុំនេះហ៎ ទៅទៅទៅ ហ្នឹងអូអូអូខាងរតនគិរីនេះក៏តំណងដែរណែនេះ អូយសប្បាយណាស់ខ្ញុំប្រាប់ហើយរុក្ខជាតិព្រៃព្រឹក្សាចង់និយាយថាគេតាមវល់ចេញមកទៅចាក់ទៅជុំហ្មងសាក់ទៅម្ដងបើហាធ្លាប់បានទៅទៅ អូគ្នាទៅខែមិនសូវមានពេលហ៎ ទៅទៅហាញចំណាយពេលដើរលេងខ្លះហើយកា អូចាំមណ្ឌលគិរីនេះមិនដែរយាយចិត្តគ្នាអញ្ចឹងយើងចេញពីមួយទៅមួយមិនដែរ មានអីគ្រាន់តែថាវាផ្លូវទៅវារៀងឆ្ងាយបន្តិចកាលខ្ញុំទៅលើកមុនហ្នឹងរបៀបថាវាមានអីល្អដែរតា ចុះប៉ោយប៉ែតខាងប៉ោយប៉ែត បើប៉ោយប៉ែតក៏មួយយ៉ាងដែរប៉ោយប៉ែតក៏សុបាយដែរប៉ោយប៉ែតរបៀបមានរបស់អីញ៉ាំប្លែកប្លែកអីអញ្ចឹងណា អញ្ចឹងបើជិះពីប៉ោយប៉ែតយើងទៅណាទៀតសៀមរាបហ៎សៀមរាបឯងដែរទៅអត់សៀមរាបហ៎ ហើយទៅសៀមរាបបានទៅបាត់ដំបងសិនតែខ្ញុំទៅហើយទាំងអស់ហ្នឹងមានអីសុបាយហើយពីមួយខេត្តទៅមួយខេត្តវាចិត្តចិត្តគ្នាដែរហ្នឹង អូអូអញ្ចឹងហែងស្គាល់អស់ហើយត្រូវអត់នៅនៅស្រុកខ្មែរ ស្គាល់អូយគ្នាហើយដូចថ្ងៃចិត្តតែនិយាយអញ្ចឹង ប៉កែនេះស្អីទៀតកន្លែងណាក៏វាស្គាល់អញ្ចឹងចាំតិចនេះកន្លែងណាក៏ស្គាល់កន្លែងណាក៏ស្គាល់មើលកន្លែងនេះហែងស្គាល់ទៀតអត់ចំណេនេះកន្លែងនេះអូនឯងដែរទៅដែរអត់ អូធ្លាប់ទៅតាអូយនិយាយទៅកន្លែងណាក៏ខ្ញុំធ្លាប់ទៅដែរ អូកន្លែងនេះហែងទៅដែរអូ អូ ហែងហែងហែងជិះអីទៅ ខ្ញុំទៅហ៎ អូយណែហែងប៉ មិញ កែ គ្នាស្មានតែនៅកំពង់សោម ហ្នឹងអូថយថយតិចណាថយតិច Talo. Sorry, sorry.